បងប្អូនអើយខែនៅផ្ទះមួយអាទិត្យដែរដល់មកមើលខ្យងពងពងឯងពេញទៅនឹងបដ ாய் នេះហើយទឹកក៏បានដូរទៀតចឹងថាតែអត់នៅផ្ទះហើយមិនងាយទេពងនេះពងទឹកឡើងក៏ខ្វក់ឲ្យបានដូរទឹកខ្វក់ចឹងខ្យងវាធំលូតលាស់ទេបងប្អូនទឹកឡើងខ្មៅវិញបានដូរទឹកសោះកស្អែករៀបចំដូរទឹកវាស្អាតចាប់មេដាក់ផ្សេងអាទៅនេះទុកឲ្យពងវាញាស់ញាស់ឲ្យធ្លាក់ចូលទៅក្នុងនឹងបើមិនចឹងទេវាលោកលំនៅជាមួយអាទឹកស្អុយហ្នឹងងាប់កូនងាប់អីខ្ទេចចឹងហើយយើងរបស់អត់មើលថែចឹងទៅដេកផ្ទះបងប្រហែលមួយអាទិត្យហើយឲ្យកូនដាក់ទៅចំណីវាដាក់ទៅចំណីហ្នឹងឯងវាមានលាងទឹកលាងផុកលាងអីអត់ឡើងខ្មៅមើលអកហើយពងវិញនិយាយវាពងនេះចាប់ដើមមកប្រហែលសបុកណា2 4 6 7សបុក8សបុកណាពងខ្ញុំដាក់លើកញ្ច្រែងនៅកូនយកទៅដាក់ណាអស់ទៀតកូនដាក់លើកញ្ច្រែង2 3ហ្នឹងបាត់អស់ហើយអូដល់កអត់នៅផ្ទះពិបាកបណ្ដោយការងារវាអត់ដូចចិត្តយើងបើចិត្តយើងធ្វើយើងដឹងដល់ប្រើក្មេងវាអត់ដូចចិត្តទេហ្នឹងហើយមានអីមានតែទ្រាំទៅដូរទឹកដូរអីវាឡើយ។